ជារៀងរាល់ពីសប្តាហ៍ម្ដងក្រសួងពាណិជ្ជកម្មតែងតែចេញសេចក្តីជូនដំណឹងស្ដីពីការកំណត់ថ្លៃប្រេងឥន្ធនៈត្រូវលក់រាយតាមស្ថានីយ៍នីមួយៗសម្រាប់ពាក់កណ្ដាលខែនេះចាប់ពីថ្ងៃទី16ដល់ថ្ងៃទី31ខែមីនាឆ្នាំ2023នេះសាំងធម្មតាត្រូវលក់តម្លៃ3,700រៀលក្នុងមួយលីត្រមកសុទ្ធលក់ក្នុងតម្លៃ3,700រៀលក្នុងមួយលីត្រដោយយោងតាមសេចក្តីប្រកាសខាងលើនេះយើងសង្កេតឃើញថា ចាប់តាំងពីរសៀលថ្ងៃទី16ខែមីនាមកនៅតាមបណ្ដាតារាងស្ថានីយ៍ប្រេងឥន្ធនៈនានានៅទូទាំងប្រទេសគឺបានដាក់លក់ក្នុងតម្លៃ3,750រៀលក្នុងមួយលីត្រសម្រាប់សាំងធម្មតា3,750រៀលក្នុងមួយលីត្រសម្រាប់ប្រេងម៉ាស៊ូត4,750រៀលក្នុងមួយលីត្រសម្រាប់សាំងសូពានិង2,700រៀលក្នុងមួយលីត្រសម្រាប់ហ្គាស បើតាមការដឹងពីអ្នកគ្រប់គ្រងនៅតាមបណ្ដាស្ថានីយ៍ប្រេងឥន្ធនៈនីមួយៗបានឲ្យដឹងថាស្ថានីយ៍ទូទៅនៅទូទាំងប្រទេសទាំងអស់គឺលក់ក្នុងតម្លៃនេះដោយគ្នាទាំងអស់ដោយអនុវត្តតាមសេចក្តីជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មដែលបានចុះផ្សាយលើ Facebook ផ្លូវការរបស់ក្រសួងកាលពីថ្ងៃទី16ខែមីនាឆ្នាំ2021នេះដោយក្រសួងបានប្រកាសថាតម្លៃមធ្យមប្រេងឥន្ធនៈនៅលើទីផ្សារអន្តរជាតិ ចាប់ពីថ្ងៃទី 16 ដល់ថ្ងៃទី 31 ខែមីនាឆ្នាំ 2021 នឹងត្រូវលក់ក្នុងតម្លៃ 3,910 រៀលក្នុងមួយលីត្រសម្រាប់សាំងធម្មតានិង 3,510 រៀលក្នុងមួយលីត្រសម្រាប់ប្រេងប៉ាស៊ុតហើយនៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងនេះដែរបានឲ្យដឹងថាដើម្បីជួយសម្រួលដល់ជីវភាពរបស់ប្រជាជននិងដោយមានការរួមចំណាយពីក្រុមហ៊ុនចែកចាយប្រេងឥន្ធនៈនៅកម្ពុជា សម្រាប់ដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចបញ្ចុះតម្លៃលក់រាយប្រេងឥន្ធនៈនៅកម្ពុជាចំនួន4សេនដុល្លារទៀតក្នុងមួយលីត្រផងដែរដូច្នេះថ្លៃលក់រាយប្រេងឥន្ធនៈនៅទូទាំងប្រទេសសម្រាប់អនុវត្តចាប់ពីថ្ងៃទី16ដល់ថ្ងៃទី31ខែមីនាឆ្នាំ2021នឹងលក់ត្រឹម3,750រៀលក្នុងមួយលីត្រសម្រាប់សាំងធម្មតា 3,750រៀលក្នុងមួយលីត្រសម្រាប់ប្រេងម៉ាស៊ូត4,250រៀលក្នុងមួយលីត្រសម្រាប់សាំងសូពានិង2,700រៀលក្នុងមួយលីត្រសម្រាប់ហ្គាសសូមជម្រាបផងដែរថាគឺចាប់តាំងពីខែមករាដើមឆ្នាំ2021មកតម្លៃប្រេងឥន្ធនៈលក់រាយនៅកម្ពុជាបានបន្តហក់ឡើងបន្តិចម្ដងជាលំដាប់ ដោយសាំងធម្មតាបានកើនឡើងពី3,200រៀលរហូតដល់3,750រៀលក្នុងមួយលីត្រ